OK សូមស្វាគមន៍មកកាន់វីដេអូថ្មីរបស់ខ្ញុំបាទស៊ីនិតអ្នកគ្នាបាទវិលមកជួបគ្នាវីដេអូថ្មីជាបន្តទៀតនេះអ្នកគ្នាបន្ទាប់ពីយើងបែកគ្នាពីវីដេអូមុនឥឡូវវីដេអូបន្ទាប់អ្នកគ្នាបាទថ្ងៃនេះខ្ញុំមានវីដេអូថ្មីទៀតអ្នកគ្នាបាទខ្ញុំចង់នាំអ្នកគ្នាទៅមើលទស្សនភាពតាមដងផ្លូវដែលខ្ញុំទៅលេងនៅអាកាសយានមរតកដៃជោថ្មីរបស់យើងអ្នកគ្នាពលានថ្មីយើងហ្នឹងដែលទន្ទឹម support នៅខែ9ថ្ងៃទី9 2025ហ្នឹងអ្នកគ្នាបាទឥឡូវចូលមកសាច់វីដេអូវិញអ្នកគ្នាបាននេះជាទស្សនភាពតាមដងផ្លូវអ្នកគ្នាខ្ញុំជិះតាមចកាដូងហើយទៅដល់ចកាដូងហើយខ្ញុំជិះតាមធ្វើដំណើរតាមចកាដូងបុកពីចកាដូងដល់ស្តុបព្រែកជ្រៃឆ្ពោះដល់ស្តុបព្រែកជ្រៃហ្នឹងខ្ញុំឡើងទៅខាងឆ្វេងដៃបុកតាមស្តុបព្រែកហូលអ្នកគ្នាដល់ព្រែកហូលទៅមានផ្លូវបុកទៅពលានថ្មីឯអ្នកគ្នាបាទនេះជាទស្សនភាពតាមដងផ្លូវអ្នកគ្នាមុនដល់ពលានអ្នកគ្នាអើយស្រស់ស្អាតមែនតើនិយាយរួមគឺមោទនភាពហ្មងអ្នកគ្នាគឺស្អាតមហាសែនស្អាតអ្នកគ្នាគឺមានដល់កន្លែងឲ្យយើងដើរលេងទៀតបាទអ្នកគ្នាខ្ញុំបានទៅជិះម៉ូតូកន្លងទេអ្នកគ្នាហ្នឹងហើយអ្នកគ្នាអធិស្ឋានផងអត់បានជិះម៉ូតូថតឲ្យអ្នកគ្នាមើលទេព្រោះដោយសារអីបញ្ញាប់មកផ្ទះវិញអញ្ចឹងពេលតនេវិការងារទៅខ្ញុំជិះម៉ូតូដើរលេងមួយជុំទៅខ្ញុំបកចូលមកផ្ទះវិញចង់និយាយថាអ្នកគ្នាពលានថ្មីយើងហ្នឹងគ្រាន់ផ្លូវធ្វើដំណើរអ្នកគ្នាអាផ្លូវមួយចំហៀងហ្នឹងឡាន5ឡានក៏អត់ឆ្អៀតដែរអ្នកគ្នាអើយមួយចំហៀងហ្នឹងទៅបដ ாய் អញ្ចឹង5ឡានក៏អត់ឆ្អៀតដែរព្រោះដោយសារអីផ្លូវវិទ្យាល័យធំអ្នកគ្នាហើយអ្នកគ្នាមើលតែទស្សនភាពនៅខាងក្នុងទៅព្រោះអធិស្ឋានផងទូរស័ព្ទខ្ញុំរៀងលក្ខណៈថាវារៀងថតអត់ច្បាស់ហើយព្រោះទូរស័ព្ទរៀងស្រីចាស់ដែរអ្នកគ្នាហើយវីដេអូនេះចង់ផ្ដាំអ្នកនរគ្នាថាអ្នកដែលទំនេរពីការងារថ្ងៃថ្ងៃអត់ដឹងធ្វើអីអ្នកគ្នាគួរទៅលេងឲ្យបានម្ដងពីរដងព្រោះដោយសារអីទស្សនភាពស្អាតណាស់អ្នកគ្នាស្អាតមែនតែនហ្មងអ្នកគ្នាគឺមើលទស្សនភាពទៅគឺស្រស់ស្អាតហើយជាចុងក្រោយខ្ញុំបាទស៊ីនិតសូមអរគុណជួបគ្នាវីដេអូក្រោយទៀត bye bye។ បាទ។